បញ្ហាដែលព័ត៌មានថាសភាអឺរ៉ុបបាទគណៈកម្មការអនុគ្រោះពន្ធនៃសភាអឺរ៉ុបបានធ្វើដំណើរការប្រកាសដកប្រព័ន្ធអនុគ្រោះពន្ធពីប្រទេសកម្ពុជានិងពីប្រទេសភូមាបាទមយ៉ាន់ម៉ាដោយលើកហេតុផលថាកម្ពុជាមានការរំលោភសិទ្ធិមនុស្សដ៏ធ្ងន់ធ្ងរដើម្បីទប់ទល់នឹងភាពក្រអឺតក្រទមរបស់សមាមិត្តហ៊ុនសែនដែលមិនព្រមស្ដារនយោបាយនៅកម្ពុជាឲ្យវិលទៅរកលទ្ធិប្រជាធិបតេយ្យបងប្អូនការពុតកម្រងនេះខ្ញុំត្រូវនិយាយវិញឆ្ងាយបន្តិចទៅថ្ងៃស្អែកក៏ប៉ុន្តែខ្ញុំគ្រាន់តែសូមជម្រាបជូនបងប្អូនជនជាតិទាំងអស់អន្តរជាតិគេធ្វើអ្វីមួយតាមដំណាក់កាលរបស់គេគឺ step by step បាទយើងពីខែមុនយើងបានឮសភាអាមេរិកបានប្រកាសធ្វើច្បាប់ជាច្រើនដែលតាក់ទងនឹងសិទ្ធិមនុស្ស និងលទ្ធិប្រជាធិបតេយ្យនៅប្រទេសកម្ពុជាបាទដែលបងប្អូនគិតមើលដើម្បីប្រយោជន៍ប្រទេសជាតិក្រំតែលទ្ធិប្រជាធិបតេយ្យយុត្តិធម៌និងសិទ្ធិមនុស្សតើយើងពិបាកធ្វើដែរឬទេជំហានទី1គឺការចាប់ផ្ដើមអនុវត្តនីតិវិធីដកប្រព័ន្ធអនុគ្រោះពីរដ្ឋាភិបាលហ៊ុនសែនបាទជាពិសេសពីប្រទេសកម្ពុជាដែលសព្វថ្ងៃនេះប្រទេសកម្ពុជាគឺ The Kingdom of Hun Sen មិនមែនរាជាណាចក្រកម្ពុជាទេប្រទេសកម្ពុជាគឺជានគរហ៊ុនសែនបាទទី2បិទទិដ្ឋការវីសាមិនឲ្យចូលទឹកដីនៅអឺរ៉ុបពាក្យថាអឺរ៉ុបមានភាពទលំទលាយណាស់បងប្អូនប្រទេសបារាំងអ៊ីតាលីអាល្លឺម៉ង់លក្ខនឹងលក្ខទី3ដាក់បញ្ចូលបញ្ជីឈ្មោះក្នុងបញ្ជីខ្មៅចំពោះមន្ត្រីនិងបកពួកសមាមិត្តហ៊ុនសែនដែលបានបំផ្លាញលទ្ធិប្រជាធិបតេយ្យនៅកម្ពុជាឬបកបង្កករឹបអូសយកទ្រព្យសម្បត្តិដែលមានក្នុងប្រទេសអឺរ៉ុបបាទឥឡូវអាមេរិកធ្វើហើយហើយអឺរ៉ុបក៏ចាប់ផ្ដើមធ្វើតាមដំណាក់កាលដូច្នេះខ្ញុំនិយាយយ៉ាងខ្លីបានន័យថាគណៈកម្មការសភាអឺរ៉ុបដែលមានអ្នកស្រី Federica តំណាងជាន់ខ្ពស់និងអ្នកស្រី Cecilia ស្នងការពាណិជ្ជកម្មសភាអឺរ៉ុបគេបានប្រកាសផ្សាយហើយគេនឹងធ្វើតាមដំណាក់កាលដូច្នេះខ្ញុំនិយាយយ៉ាងខ្លីថាបើសិនជាពេលនោះគេអនុវត្តតាមច្បាប់ដែលសភាអឺរ៉ុបអនុម័តគ្រាន់តែរឿងសិទ្ធិមនុស្សនិងលទ្ធិប្រជាធិបតេយ្យលោកហ៊ុនសែនធ្វើមិនបានតើនឹងផ្ដល់ផលវិបាកយ៉ាងណាដែលខ្ញុំតែងតែនិយាយជូនបងប្អូនឆ្នាំ1970គ្រាន់តែយួនយេកុងបានដាក់មូលដ្ឋានកងទ័ពរបស់ពួកវានៅតាមខេត្តកោះចេះស្ទឹងត្រែងរតនគិរីមណ្ឌលគិរីលោកលន់នល់មានខើបានឃើញគ្រោះថ្នាក់យ៉ាងខ្លាំងចំពោះវាសនាប្រទេសកម្ពុជាទើបគាត់ធ្វើបដិវត្តទម្លាក់របបសម្ដេចស៊ីណុនៅថ្ងៃ18មីនាឆ្នាំ1970បានន័យថាប្រទេសយើងជួបគ្រោះថ្នាក់ដែលកាលនោះយួនយេកុងពួននៅក្នុងរូងបងប្អូននៅខេត្តកោះចេះស្ទឹងត្រែងយើងភ័យខ្លាចនឹងបាត់បង់ទឹកដីឥឡូវយួនចិនកំពុងតែនៅពីពេញប្រទេសកម្ពុជាជាពិសេសយួនណាបងប្អូនឃើញទេថ្មីថ្មីនេះនៅខេត្តកំពង់ឆ្នាំងរដ្ឋាភិបាលហ៊ុនសែនបានយល់ស្របទទួលស្គាល់ជ
នភៀសខ្លួនយួននៅខេត្តកំពង់ឆ្នាំងឲ្យឡើងគោកចំណែកឯប្រជាជនខ្មែររឿងយើងរាជខ្មែរយើងយំរហេមរហាមស្រែកទាមទារទឹកដីដែលបាត់បង់ដែលកាលឆ្នាំ1979រដ្ឋាភិបាលហ៊ុនសែនហេងសំរិនពុំបានបង្កើតឬក៏ពង្រឹងមន្ត្រីអត្រានុកូលដ្ឋានឲ្យមានភាពរឹងមាំដែលខ្ញុំតែងតែនិយាយដូចជាបញ្ជីជាតិប្លង់ដីបាទសម្បត្តិអភិភិយគឺអត់មានទេបងប្អូនក្រោយរបបប៉ុលពតដូច្នេះហើយទើបមានរឿងនេះកើតឡើងដែលជាឱកាសនឹងឲ្យចិនយួនដែលមានលុយដែលមានដុល្លារដែលតុលាការអាយ៉ងរបស់ហ៊ុនសែនជាតុលាការពុករលួយដូច្នេះគេត្រូវតែកាត់ក្តីឲ្យអ្នកក្រឲ្យវិជារាជខ្មែរដែលក្រីក្រចាញ់បងប្អូនឃើញទេបាទដូច្នេះតើអស់លោកមន្ត្រីក្នុងគណៈបកប្រជាជនដែលបានបន្សាក់បានអំណាចដោយសារបុគ្គលបងប្អូនឃើញទេពេលដែលហ៊ុនសែនមកប្រជុំនៅអង្គការសហប្រជាជាតិសួរថាតើនិយាយអំពីរឿងអ្វីអង្គការសហប្រជាជាតិគេត្រូវការនិយាយអំពីសិទ្ធិមនុស្សហេតុអ្វីបែរជាមានគិតមែងបែរជារត់ឃើញរដ្ឋមន្ត្រីកិច្ចការនារីណាបែរជាមានមនុស្សជាច្រើនដែលមិនមែនមុខជំនាញខាងសិទ្ធិមនុស្សដែលខ្ញុំយល់ឃើញថានៅពេលប្រជុំនៅអង្គការសហជាតិកាលពីប្រហែលថ្ងៃនេះគឺកៅរ៉ាមីដែលជាតំណាងសិទ្ធិមនុស្សនៃរដ្ឋាភិបាលហ៊ុនសែនហេតុអ្វីក៏ហ៊ុនសែនមិនឲ្យកៅរ៉ាមីមកអង្គការសហជាតិណាបែរជាយកអ្នកផ្សេងជាពិសេសគិតមែងហ៊ុនម៉ាណែតណាបងប្អូនគិតមើលតើហ៊ុនម៉ាណែតជាអ្នកណាហ៊ុនម៉ាណែតជាឧត្តមសេនីយ៍មេបញ្ជាការកងទ័ពជើងគោកខ្មែរហេតុអ្វីក៏មកវត្តមាននៅអង្គការសហជាតិដែលអង្គការសហជាតិគេត្រូវការសិទ្ធិមនុស្សរឿងធំបំផុតគឺរដ្ឋាភិបាលខ្មែរត្រូវការលោកកៅរ៉ាមីមិនមែនត្រូវការប្រាក់សខុនមិនមែនត្រូវការអ្នកផ្សេងផ្សេងដូចជាគិតមែងនោះទេបងប្អូនឃើញទេណានៅពេលដែលហ៊ុនសែនបានវត្តមាននៅឯអង្គការសហជាតិដែលខ្ញុំគិតជាយូរណាស់មកហើយថ្ងៃណាមួយហ៊ុនសែននឹងប្រើប្រាស់ខ្មែរនៅអាមេរិកប្រឆាំងនឹងខ្មែរនៅអាមេរិកខ្មែរនៅបារាំងប្រឆាំងនឹងខ្មែរនៅបារាំងខ្មែរនៅកូរ៉េខាងត្បូងប្រឆាំងនឹងខ្មែរនៅកូរ៉េខាងត្បូងឥឡូវដូចខ្ញុំគិតមែនបងប្អូនណាខ្ញុំយល់ឃើញថាអង្គការសហជាតិប្រហែលជាមានរឿងអាកំបាំងអ្វីមួយដូចជាចម្ពាក់គុណហ៊ុនសែនខ្លាំងណាស់ណាព្រោះនៅពេលដែលហ៊ុនសែននឹងបពុះរបស់ខ្លួនដែលមកប្រជុំនៅអង្គការសហជាតិអត់មានឃើញមន្ត្រីដែលតាក់ទងនឹងសិទ្ធិមនុស្សមកសំខាន់នេះបងប្អូនយើងបែរជាឃើញអុកញ៉ាគេមករៀបចំបាទព្រោះដូចខ្ញុំជម្រាបបងប្អូនអញ្ចឹងអ៊ុចបរិទ្ធដែលជាអនុរដ្ឋលេខាធិការក្រសួងការបរទេសបានវត្តមានព្រោះនៅឆ្នាំ1998-99លោកអ៊ុចបរិទ្ធដែលជាតំណាងអង្គការសហជាតិរបស់រដ្ឋាភិបាលហ៊ុនសែននៅឯសហរដ្ឋអាមេរិកបានបង្កើតគណៈបកប្រជាជនមួយដែលអ៊ុចបរិទ្ធជាប្រធានគណៈបកប្រជាជនប្រចាំសហរដ្ឋអាមេរិកកាលពីប្រហែលឆ្នាំនោះគេរៀបចំរួចហើយបងប្អូនហើយមានមនុស្សជាច្រើនដែលសង្ឃឹមថាហ៊ុនម៉ាណែតនឹងធ្វើការកែប្រែប្រទេសកម្ពុជាយើងឲ្យទៅរកលទ្ធិប្រជាធិបតេយ្យតែទីបំផុតបងប្អូនឃើញទេគិតមែនហ៊ុនម៉ាណែតដែលជាមេបញ្ជាការកងទ័ពតើ
មកអង្គការសហជីពដើម្បីអ្វីណាក្រៅពីប្រមូលបាក់របស់គេខ្ញុំមានការអៀនខ្មាស់ណាបងប្អូនខ្ញុំមានការសោកស្ដាយជាទីបំផុតដែលបងប្អូនខ្មែរយើងរស់នៅអាមេរិកប៉ុន្តែខ្ញុំសង្កេតឃើញមនុស្សទាំងនោះមិនមែនជាមនុស្សមានតម្លៃអ្វីច្រើនទេណាគេមានសេចក្តីសង្ឃឹមថាបើគេចូលគាំទ្រហ៊ុនសែននិងហ៊ុនម៉ាណែតថ្ងៃក្រោយគេទៅលេងស្រុកខ្មែរគេនឹងបានទទួលរបៀប VIP តែរឿងដែលសំខាន់បំផុតគឺតាប្រមាញដែលខ្ញុំពេលដែលខ្ញុំគឺថ្ងៃនោះខ្ញុំទៅក៏ទៅធ្វើបាតកម្មដែរបងប្អូនគឺថ្ងៃសុក្រទី28កញ្ញាឆ្នាំ2018បងប្អូនឃើញស្រាប់ហើយខ្ញុំចុះក្នុង Facebook ឆ្នាំ2015ខ្ញុំទៅធ្វើបាតកម្មកាលនោះទូចវិបុលព្រំសិនារាមានសកម្មភាពខ្លាំងណាស់បងប្អូនប៉ុន្តែខ្ញុំបានឃើញទូចវិបុលមានសកម្មភាពនៅថ្ងៃបន្ទាប់គឺថ្ងៃទី29ខែកញ្ញាឆ្នាំ2018 2015ខ្ញុំទៅម្ដង2018នេះខ្ញុំទៅម្ដងទៀតតែដែលចម្លែកខ្ញុំមានឃើញណាមនុស្សម្នាក់គេកាន់មីក្រូបាទម្នាក់នោះគឺឈ្មោះវណ្ណានៅរ៉ូតអៃឡង់ដែលគេរាយការណ៍មកខ្ញុំថាបានទទួលលុយសង្គមកិច្ចចំណែកឯអតីតសិល្បករឈ្មោះយិនវណ្ណៈមិនមែនយួបោវណ្ណៈទេបងប្អូនគឺយិនវណ្ណៈដែលនៅរដ្ឋ Washington State បានចេញមុខជាមួយនឹងឆោមឆវិនហើយសំខាន់បំផុតគឺនាងយងខេមរាឥឡូវបងប្អូនពិចារណាមើលនាងយងខេមរាមានសក្តីក្លាហានមែនទែនមកពីប្រទេសកម្ពុជាហ៊ានកាន់ខេមរាថតតើនាងនោះថតរូបយើងទាំងអស់យកទៅអីយកទៅអនណាយកទៅអង្គភាពចារកម្មរបស់ហ៊ុនម៉ាណីហ៊ុនម៉ាណិតណាតើនាងយងខេមរាដែលពាក់សាក់4សាក់5ដោយពំបានទៅរៀនសាលានីតិធាននោះឈរកាន់កាមេរ៉ាថតពួកយើងយ៉ាងក្លាហានបងប្អូនខ្ញុំបានសង្កេតឃើញយងកាមេរ៉ាបានប្រើកាមេរ៉ា2-3អាពិសេសសម្រាប់ Zoom យកបងប្អូនខ្មែរដែលធ្វើបាតកម្មខ្ញុំឲ្យយងកាមេរ៉ាថតទៅបាទនៅក្នុងការធ្វើបាតកម្មនៅថ្ងៃទី28កញ្ញាឆ្នាំ2018នៅឯញូវយ៉កមុខអង្គការសហជាតិខ្ញុំសង្កេតឃើញមនុស្សដែលមានសកម្មភាពគឺនាងយងខេមរាតើនាងយងខេមរាជាអ្នកណាជាអ្នកខ្សែតឬជាអ្នកណាហេតុអ្វីបានជាមន្ត្រីផ្នែកសិទ្ធិមនុស្សមិនវត្តមាននៅអង្គការសិទ្ធិជាតិហេតុអ្វីបានជាហ៊ុនសែនចំណាយយន្តហោះរាប់លានដុល្លារដើម្បីធ្វើដំណើរមកអង្គការសិទ្ធិជាតិហើយមានមន្ត្រីអង្គការជាច្រើនដែលខ្ញុំសង្កេតឃើញមានអង្គការម្នាក់គឺអង្គការຕົកកំតៃដែលជាបងប្អូនរបស់គិតមេងហើយទៅរស់នៅស្រុកខ្មែរ20ឆ្នាំហើយបងប្អូនមិនសូវដែរមកអាមេរិកទេពេលដែលហ៊ុនសែនមកគឺរៀបចំបាទណាខ្មែរនៅវ៉ាស៊ីនតោនខ្លះដើម្បីធ្វើឃ្លីបណាមានអង្គការស៊ូងប៉ោអង្គការគិតមេងអង្គការຕົកកំសាយដែលនៅឈរខាងក្រៅនិងមានបងប្អូនខ្មែរជាច្រើនទៀតតើគេធ្វើដើម្បីអ្វីតើគេសប្បាយចិត្តនឹងឃើញប្រទេសកម្ពុជាយើងទទួលនៅវិនិច្ឆ័យអន្តរជាតិទៅថ្ងៃមុខទេតើគេសប្បាយចិត្តនឹងឃើញទឹកភ្នែកខ្មែរដែលស្រែកទៅហោយំទៀមទាទឹកដីណាទៀមទាផ្ទះសំបីរបស់ខ្លួនតើគេសប្បាយទេឥឡូវបងប្អូនឧទាហរណ៍
រឿងមួយបងប្អូនមើលតាម Facebook ទៅព្រះសង្ឃមួយអង្គព្រះនាមវិចិត្រទីបំផុតព្រះអង្គត្រូវពួកវាវាយធ្វើបាបដកកញ្ចក់ធ្វើឲ្យឈួតដែលរឿងនេះហ៊ុនសែនត្រូវតែចាប់អារម្មណ៍រឿងនេះព្រោះមន្ត្រីនៅក្នុងគណៈបកសង្គមមន្ត្រីនៅក្នុងគណៈបកប្រជាជនជាពិសេសហ៊ុនសែនតែងតែនិយាយថាស្អប់របបប៉ុលពតស្អប់គុកទួលស្លែងឥឡូវនេះយើងបានឃើញបញ្ហាព្រះអង្គវិចិត្រដែលខ្លាយជាជនវិកលចរិតមួយរូបដែលលោកសខេងលោកអង្គវងវឌ្ឍនាលោកហ៊ុនសែនត្រូវតែតាមដានរឿងនេះឲ្យមែនទែនព្រោះរឿងនេះជារឿងរំលោភសិទ្ធិមនុស្សដ៏ធ្ងន់ធ្ងរហើយដែលខ្ញុំជឿជាក់ថានេះជាចំណែកមួយនៃការរំលោភសិទ្ធិមនុស្សដែលប្រព័ន្ធប៉ូលីសភាគច្រើនដែលតាមខ្ញុំសង្កេតចាប់តាំងពីឆ្នាំ1979ប៉ូលីសតាមមូលដ្ឋានភាគច្រើនមានប្រព័ន្ធអន់ខ្សោយមែនទែនជាពិសេសអ្នកខ្លះជាអតីតពួកខ្មែរក្រហមផងទាំងយោធាទាំងប៉ូលីសមូលដ្ឋានអញ្ចឹងខ្ញុំគ្រាន់តែសូមជម្រាបបងប្អូនជនជាតិទាំងអស់បងប្អូនមើលនៅក្នុង Facebook ទៅបងប្អូននឹងបានឃើញពីភាពអមនុស្សធម៌ព្រៃផ្សៃរំលោភសិទ្ធិមនុស្សនៃអាជ្ញាធរក្រុងសៀមរាបដែលបានធ្វើបាបព្រះអង្គព្រះនាមវិចិត្ររហូតដល់វិកលចរិតកាត់ដៃព្រះអង្គរហូតរបងខ្លាយជំនួសឈួតឥឡូវបងប្អូនព្រះអង្គបានមកទទួលថាពិតជាព្រះអង្គវិចិត្រហើយតើការរំលោភសិទ្ធិមនុស្សកើតមាននេះនៅក្នុងរបបហ៊ុនសែនដែលរហូតមកដល់ពេលនេះអន្តរជាតិកំពុងតែគិតគូរឿងសិទ្ធិមនុស្សដែលនៅអង្គការសហជាតិហ៊ុនសែនអត់បានយកមន្ត្រីអង្គការសិទ្ធិមនុស្សមកប្រើប្រាស់ទេដូចជាកែរ៉ាមីជាមន្ត្រីសិទ្ធិមនុស្សហេតុអ្វីក៏ហ៊ុនសែនមិនយកកែរ៉ាមីមកបែរជាយកគិតមេងបែរជាឧត្តមសេនីយ៍ហ៊ុនម៉ាណែតជាណាជានាយទាហានជាមេបញ្ជាការកងទ័ពជើងគោកនៃរាជាណាចក្រកម្ពុជាហេតុអ្វីក៏ហ៊ុនម៉ាណែតបែរជាមកនៅអង្គការសហជាតិទៅវិញដែលខ្ញុំយល់ឃើញថាប្រកាសគេមានរឿងអ្វីមួយអាកំបាំងឬការជាប់ចម្ពាក់គុណរបស់អង្គការសហជាតិឬមានអំពើពុករលួយណាមួយណាដែលយើងសង្កេតឃើញមានមនុស្សជាច្រើនតាក់ទងនឹងស្ថានទូតអាមេរិកប្រចាំក្រុងភ្នំពេញហើយនឹងក្រសួងការបរទេសនៅអាឡាស្កានៅរដ្ឋញូវស៊ើស៊ីដែលខ្ញុំជឿជាក់ថាមន្ត្រីខ្លះដែលជាប់នៅក្នុងបញ្ជីខ្មៅរបស់អាមេរិកមិនទាន់ជាធរមានក៏ប៉ុន្តែមានអ្នកខ្លះអាចកែប្រែឈ្មោះคล้ายๆបងប្អូនព្រោះរដ្ឋមន្ត្រីក្រសួងការបរទេសមិនមែនបម្រើជាតិទេគឺបម្រើបុគ្គលហ៊ុនសែនអញ្ចឹងក្រសួងមហាផ្ទៃក្តីក្រសួងការបរទេសគេអាចធ្វើប៉ាសពតលិខិតឆ្លងដែនคล้ายๆបដូរឈ្មោះដើម្បីបោកបន្លំរដ្ឋការសហរដ្ឋអាមេរិកនិងនៅឯអង្គការសហជីវជាតិព្រោះការធ្វើដំណើរពីប្រទេសកម្ពុជាទោះបីតាមយន្តហោះឯកជនក៏ដោយត្រូវឆ្លងកាត់អាឡាស្កាឆ្លងកាត់រដ្ឋញូវស៊ើស៊ីដែលខ្ញុំជឿជាក់ថាក្រសួងការបរទេសអាមេរិកបានប្រកាសដាក់បញ្ជីខ្មៅចំពោះឧត្តមសេនីយ៍ជាច្រើនមិនទាន់ធរមានទេប៉ុន្តែនេះជាការធ្វេសប្រហែសមួយប្រសិនបើមានអង្គការភេរវកម្មណាមួយ
ចាប់យន្តហោះដែលហ៊ុនសែនជិះពង្រៀងមកដល់សហរដ្ឋអាមេរិកក្នុងលេះដើម្បីទស្សនកិច្ចនៅអង្គការសហជាតិតើវិនិច្ឆ័យកម្មនឹងកើតមានទេនៅក្នុងសហរដ្ឋអាមេរិកដោយណៃវ៉ាន់វ៉ាន់អញ្ចឹងខ្ញុំជឿជាក់ថានេះជាការធ្វេសប្រហែសមួយក្នុងនាមអង្គការសហជាតិដែលយន្តហោះរបស់ហ៊ុនសែនឆ្លងកាត់អាឡាស្កានិងរដ្ឋញូស៊ីស៊ីសួរថាតើប៉ាសពតលិខិតឆ្លងដែនអ្នកខ្លះអាចคล้ายទេព្រះរដ្ឋាភិបាលហ៊ុនសែនបានប្រើប្រាស់ក្រសួងការបរទេសនិងក្រសួងមហាផ្ទៃដើម្បីធ្វើប៉ាសពត VIP ដល់មន្ត្រីខ្លះដែលមានឈ្មោះអាក្រក់ខ្លះរស់នៅអាមេរិកត្រឡប់ទៅធ្វើការហ៊ុនសែនមានឈ្មោះមានរឿងនៅអាមេរិកប៉ុន្តែគេធ្វើលិខិតឆ្លងដែនបែបទូតណារួមទាំងភ័យសិផានផងក៏មិនដឹងបងប្អូនគេអាចคล้ายឈ្មោះហ៊ុនម៉ាណែតដាក់ឈ្មោះនេះឈ្មោះនោះដោយសាររដ្ឋាភិបាលហ៊ុនសែនជារដ្ឋាភិបាលមួយដែលរដ្ឋមន្ត្រីក្រសួងការបរទេសបំរើបុគ្គលមិនមែនបំរើជាតិទេបងប្អូនមើលសមាជិកមនុស្សជាច្រើនភាគច្រើនមកពីប្រទេសកម្ពុជាបាទជិះយន្តហោះមករួមគ្នាដែលខ្ញុំជឿជាក់ថានេះក៏ជាកំហុសរបស់ស្ថានទូតអាមេរិកប្រចាំក្រុងភ្នំពេញដែរបាទដែលឈ្មោះហ៊ុនម៉ាណែតជាពិសេសយើងសំដៅទៅលើហ៊ុនម៉ាណែតតើហ៊ុនម៉ាណែតនឹងអាចប្រើប្រាស់លិខិតឆ្លងដែន VIP ដោយឈ្មោះផ្សេងដែរទេអញ្ចឹងខ្ញុំសូមអំពាវនាវចំពោះរដ្ឋាភិបាលសហរដ្ឋអាមេរិកជាពិសេសលោកប្រធានាធិបតីត្រាំមេត្តាពិនិត្យពីបញ្ហានេះព្រោះដូចខ្ញុំនិយាយអញ្ចឹងបើយន្តហោះដែលលោកហ៊ុនសែនជិះជាមួយប្រតិភូជាច្រើនអ្នកស្រាប់តែមានភេរវករនៃក្រមអាក្រក់ណាមួយចាប់យន្តហោះនៅពង្វៀនហើយបើកមកបំផ្លាញសន្តិសុខនៅប្រទេសអាមេរិកតើនឹងទទួលផលវិបាកយ៉ាងណាដោយកាលពីប្រមាណ10ឆ្នាំមុននោះអញ្ចឹងខ្ញុំជឿជាក់ថាការប្រជុំនៅអង្គការសហជាតិសំខាន់បំផុតគឺផ្នែកសិទ្ធិមនុស្សដែលយើងពុំឃើញមន្ត្រីរដ្ឋាភិបាលហ៊ុនសែនផ្នែកសិទ្ធិមនុស្សមកសោះជាពិសេសការិមីបងប្អូនឃើញទេសូម្បីតែឈឿនវុនហ៊ុនសែនអាចប្រើទេណាមកប្រើមនុស្សជាច្រើនអ្នកមកជាច្រើនហើយយើងបានឃើញការសូម្បីតែមនុស្សពិការខ្លះស៊ីពិការស៊ីលុយសង្គមគិច្ចគឺនាំគ្នាចេញមកព្រៀតបងប្អូនដូចជាឈ្មោះវណ្ណាដែលនិយាយមេក្រូរួមហ្នឹងគឺឈ្មោះវណ្ណានៅរូតអៃឡង់ដែលទទួលលុយ SSI ហើយយិនវណ្ណៈណាដែលខ្ញុំជឿជាក់ថារហូតមកដល់ពេលនេះបែបមិនទាន់ចូលសញ្ជាតិអាមេរិកកាំងទេបងប្អូនយិនវណ្ណៈគឺជាតារាភាពយន្តមួយរូបអតីតតារាភាពយន្តមួយរូបមិនមែនយុសបូវណ្ណៈទេបងប្អូនគឺយិនវណ្ណៈដែលគេបញ្ចេញសកម្មភាពខ្លាំងណាដែលខ្ញុំជឿជាក់ថាពួកនោះมันអាចគិតផុតពីច្បាប់អន្តរប្រវេសបានទេពីព្រោះនៅក្នុងលក្ខខណ្ឌមួយដែលខ្ញុំនិយាយអញ្ចឹងតើគេសំណួរដើម្បីចូលសញ្ជាតិអាមេរិកកាំងគេសួរថាតើអ្នកធ្លាប់រួមនឹងបកកុម្មុយនីសដែរទេតើអ្នកធ្លាប់គ្រប់គ្រងគណៈបកនៃលទ្ធិផ្ដាច់ការដែរទេបានន័យថាបើសិនជាយើងរកឃើញថារបបហ៊ុនសែនជារបបមួយនៃលទ្ធិផ្ដាច់ការដែលរំលោភសិទ្ធិមនុស្សពុំមានប្រជាធិបតេយ្យលទ្ធិប្រជាធិបតេយ្យពេលនោះហើយអ្នកទាំងអស់នឹងប្រឈមមុខចំពោះទោសនៃសហរដ្ឋអាមេរិកបាទណាពេលដែលយើងចុះសញ្ជាតិចំណុចសំខាន់គណៈបកប្រជាជនកម្ពុជាគឺជាគណៈបកកុម្មុយនីស្ត
ដែលរៀបចំប្រព័ន្ធជាកុម្មុយនីសតែគីកាឡៃដោយយកលទ្ធិប្រជាធិបតេយ្យមកប្រើប្រាស់ចំណុចនេះយើងមិនទាន់ចាប់ជាផ្លូវការបានទេប៉ុន្តែនៅចំណុចមួយទៀតគឺគេសួរថាតើអ្នកធ្លាប់ចូលរួមគណៈបកនៃលទ្ធិផ្ដាច់ការដែរឬទេអញ្ចឹងបន្តិចទៀតបើសិនជាអន្តរជាតិថ្កោលទោសរបបហ៊ុនសែនរំលោភសិទ្ធិមនុស្សមិនមានលទ្ធិប្រជាធិបតេយ្យពេលនោះហើយរបបហ៊ុនសែននឹងក្លាយជារបបនៃលទ្ធិផ្ដាច់ការបងប្អូនខ្មែរអាមេរិកទាំងឡាយណាដែលចូលរួមជាមួយនឹងគណៈបព្វជិជនមានរូបថតមានឃ្លីបយើងនឹងយកមកទោះបីមួយឆ្នាំក៏ដោយ5ឆ្នាំក៏ដោយ10ឆ្នាំក៏ដោយ20ឆ្នាំក៏ដោយបាទយើងត្រូវតែធ្វើបងប្អូនអរគុណសុផាន់យិនលីសេងសុស្ដីបងថាសមុទ្របាទសំទោសបាទពើពេលខ្ញុំនិយាយអត់បានមើលទេដូច្នេះចំណុចដែលខ្ញុំមានការឈឺចាប់បងប្អូនឈឺចាប់ចំពោះនឹងយងខេមរ៉ាដែលជាមនុស្សនៅប្រទេសកម្ពុជាវាឈរថតរូបថតយើងបងប្អូនប្រើខេមរ៉ាសិតតែពិសេសវា zoom យើងសួរថាតើនាងយងខេមរ៉ាមានចំណុចកន្លែងណាខ្លះតើអ្នកណាអ្នកឲ្យវីសារបស់នាងយងខេមរ៉ាមកសហរដ្ឋអាមេរិកខ្ញុំជឿជាក់ថាប្រកាសជាស្ថានទូតអាមេរិកប្រចាំទីក្រុងភ្នំពេញហើយប៉ុន្តែចំណុចកន្លែងនេះខ្ញុំសូមអំពាវនាវចំពោះលោកឯកអគ្គរដ្ឋទូតសហរដ្ឋអាមេរិកប្រចាំក្រុងភ្នំពេញសូមមេត្តាពិនិត្យម្ដងទៀតបាទព្រោះមានមនុស្សជាច្រើនដែលសុំមកលេងសហរដ្ឋអាមេរិកដើម្បីគ្រប់គ្រងគណៈបកមួយដែលរដ្ឋសភាអាមេរិកកំពុងតែចោទថារំលោភសិទ្ធិមនុស្សនិងមិនស្ដារលទ្ធិប្រជាធិបតេយ្យនៅក្នុងប្រទេសកម្ពុជារួមទាំងសភាអឺរ៉ុបដែលថ្មីថ្មីនេះកំពុងតែធ្វើដំណើរការ3ដំណាក់កាលដោយខ្ញុំនិយាយចឹង1ចាប់ផ្ដើមអនុវត្តនីតិវិធីដកប្រព័ន្ធពន្ធអប្រព័ន្ធពន្ធ2បិទទឹកដីវីសាមិនឲ្យចូលទឹកដីអឺរ៉ុប3គឺដាក់បញ្ចូលឈ្មោះក្នុងបញ្ជីខ្មៅនៃមន្ត្រីរបស់សមមិត្តហ៊ុនសែនដែលបំផ្លាញលទ្ធិប្រជាធិបតេយ្យនិងបង្ករឹបអូសយកទ្រព្យសម្បត្តិដែលមានក្នុងប្រទេសអឺរ៉ុបបន្តិចទៀតឈៀងវុនបើឈៀងវុនមើលទៅហ៊ុនសែនមិនអោយលុយរហូតដល់ដាក់លុយនៅប្រទេសបារាំងអីទេគេអោយគាត់មករស់ហ្នឹងយល់ឥឡូវតិចទៀតគេដកចេញហើយឈៀងវុននោះផៃស៊ីផានมันមានលុយច្រើននៅអាមេរិកទេបើមានលុយច្រើនវាមិនទៅធ្វើឆ្កែឆ្មាអញ្ចឹងទេអាផៃស៊ីផាននេះវាកំពុងតែរស់នៅរបៀបមករស់មកគេវាគេឲ្យបតក់បតក់បើវាមានលុយរាប់លាននៅបរទេសវារត់មកវិញហើយជឿខ្ញុំទៅផៃស៊ីផានឈៀងមុននឹងមន្ត្រីជាច្រើនទៀតណាដូចខ្ញុំនិយាយជំរាបជូនបងប្អូនអញ្ចឹងនៅពេលដែលធ្វើបដកម្មនៅឯទីក្រុងញូវយ៉កនោះមុខអង្គការសហជាតិដែលខ្ញុំឈឺចាប់បំផុតប្រជាពលរដ្ឋខ្មែរអាមេរិកខ្លះដែលគ្រាន់តែចង់ទៅលេងអាមេរិកទៅលេងស្រុកខ្មែរឲ្យគេទទួលណាឲ្យហ៊ុនម៉ាណែតឲ្យប្រជាជនទទួលសុខចិត្តជាពិសេសតាប្រមាញ់ខ្ញុំចាំច្បាស់ណាស់ដែលខ្ញុំសោកស្ដាយណាស់លោកពូបងប្រមាញ់ប្រហែលជាបងខ្ញុំមួយឆ្នាំពីរឆ្នាំឯងអ្នកកំពុងស្ពឺណាចំនួនខ្ញុំបាទ
ដែលខ្ញុំស្ដាយលោកព្រំម៉ាញមែនទែនលោកព្រំម៉ាញសូមលោកកំភ្លេចថាលោករស់នៅអាមេរិកលោកបានចូលសញ្ជាតិអាមេរិកមិនមែនដូចពួកខ្ញុំដែលជាជនភៀសខ្លួនរស់នៅជំរំវេទនានោះទេគឺលោកបានមករស់នៅអាមេរិកដោយសុំជ្រកកោននយោបាយហើយនៅក្នុង application នៅក្នុងសំណុំរឿងរបស់លោកព្រំម៉ាញគឺបាននិយាយថារដ្ឋាភិបាលហ៊ុនសែនជារដ្ឋាភិបាលផ្ដាច់ការជារដ្ឋាភិបាលអាក្រក់ខូខើព្រៃផ្សៃទើបសំណុំរឿងរបស់លោកព្រំម៉ាញគេអាចឲ្យនៅអាមេរិកដូច្នេះលោកព្រំម៉ាញដែលខ្ញុំមានការសោកស្ដាយមែនទែនបងព្រំម៉ាញហេតុអ្វីណាខ្ញុំធ្លាប់ទៅជួបគាត់ពេលអំទូបាខែ8នៅលូវែលខ្ញុំឃើញគាត់ណាណាបើលើកនេះដើម្បីផ្គប់គុណហ៊ុនសែននិងហ៊ុនម៉ាណែតមានមនុស្សជាច្រើនសុខចិត្តធ្វើមុខក្រាស់ខ្លះទៅរស់នៅស្រុកខ្មែរ20 30ឆ្នាំហើយ20ឆ្នាំហើយមិនដែលមកអាមេរិកទេដូចជាអង្ញាតຕົកកំសាយដែលនៅ Washington State បងប្អូនឃើញទេមួយស្លៀកខោកូវប៊យសក់ញែកបន្តិចហ្នឹងឯងຕົកកំសាយដែលជាជាប់សាច់ញាតិរបស់គិតមេងហើយជាថៅកែកាស៊ីណូនៅខេត្តស្វាយរៀងបានវត្តមាននៅឯសហរដ្ឋអាមេរិកមួយរយៈឲ្យគេត្រឡប់ទៅវិញដើម្បីបំពេញបំណងដ៏អាក្រក់របស់ហ៊ុនសែននិងត្រកូលហ៊ុនសែនយើងឃើញបងប្អូនឃើញទេរដ្ឋមន្ត្រីការបរទេសណារដ្ឋមន្ត្រីកិច្ចការនារីតើមកដើម្បីអ្វីគឺដើម្បីបកប្រែភាសាបារាំងនិងភាសាអង់គ្លេសដែលបងប្អូនឃើញគណៈប្រតិភូខ្មែរយើងនាយករដ្ឋមន្ត្រីគាត់តែម្នាក់អ្នកអង្គុយជុំវិញ4 5អ្នកបងប្អូនឃើញខុសពីប្រទេសគេដែលខ្ញុំសោកស្ដាយណាស់មិនគួរអ្នកចេះដឹងដែលមានខួរក្បាលដង្កូវបែរជាជួយមនុស្សម្នាក់ឲ្យកាន់កាប់ប្រទេសដែលប្រទេសកម្ពុជាយើងនឹងទទួលមហន្តរាយមួយនៅពេលដែលសភាអឺរ៉ុបគេដាក់ទណ្ឌកម្មហើយប្រទេសដែលត្រូវខាត់បងធំបំផុតគឺចិនបាទខ្ញុំកាន់តែជម្រាបហើយរឿងដែលខ្ញុំចាប់អារម្មណ៍គឺខ្ញុំនៅតែនិយាយដដែលដដែលខ្ញុំសោកស្ដាយតាព្រំម៉ាញសោកស្ដាយនាងនីយិនវណ្ណៈដែលជាអតីតសិល្បករនិងសិល្បករជាច្រើនទៀតមានឆោមឆវិនណានីវណ្ណៈនៅរត់អៃឡង់ដែលកាន់មីក្រូរំសម្បើបងប្អូននិងឈ្មោះវណ្ណាស៊ីគេថាស៊ីលុយពីការនៅរត់អៃឡង់ណាដែលខ្ញុំមានការសោកស្ដាយតែរឿងមួយដែលយើងមានការឈឺចាប់ជាទីបំផុតគឺនាងយងខេមរ៉ាដែលវត្តមាននៅឯទីក្រុងញូវយ៉កកាន់ខេមរ៉ាធំមកបងប្អូនកាន់ខេមរ៉ាធំណាបាទដើម្បីថតដែលខ្ញុំមានការឈឺចាប់តើស្ថានទូតអាមេរិកនៅឯប្រទេសកម្ពុជាជាពិសេសនៅក្រុងភ្នំពេញមានចាប់អារម្មណ៍ទេដែលឲ្យទឹកតការវីសានាងយងខេមរ៉ាហើយមានមនុស្សជាច្រើនអ្នកទៀតដែលជាប្រព័ន្ធគេរៀបចំកាលពី97 98អ៊ុចបរិទ្ធអ្នករៀបចំខ្ញុំឃើញអ៊ុចបរិទ្ធក៏មកដែរបាទហ៊ុនសែនបានជ្រើសអ្នកចេះដឹងជាច្រើនមកអមខ្លួនព្រោះអ៊ុចបរិទ្ធដូចខ្ញុំជម្រាបជូនបងប្អូនគេបង្កើតគណៈបកប្រជាជនតាំងពី99 2000ម៉េះប៉ុន្តែគណៈបកប្រជាជនកាលនោះសុទ្ធតែមនុស្សបាតសង្គមកាលពីឆ្នាំ97 98ឥឡូវយើងបែរជាឃើញមានមនុស្សជាច្រើនសុទ្ធតែពាក់អាវធំណាលុយណាបងប្អូនសង្ហាណាសុទ្ធតែភាកចាននីតុនអញ្ចឹងតើបងប្អូនខ្មែរយើងដែលមករស់នៅអាមេរិក30ឆ្នាំដែលឆ្លងកាត់ជំរំរស់យ៉ាងវេទនាខ្លោចផ្សាសុខចិត្តឲ្យពួកទាំងនោះ
ដែលមករស់នៅអាមេរិកធ្វើមានបានហើយបែរជាគ្រប់គ្រងរដ្ឋាភិបាលមួយដែលពោពេញទៅដោយអំពើប្រិយផ្សៃដែលពោពេញដោយអំពើរំលោភសិទ្ធិមនុស្សនិងបំផ្លាញលទ្ធិប្រជាធិបតេយ្យឲ្យមានឯកបកបងប្អូនឃើញទេការបំផ្លាញគណៈបកសង្គ្រោះជាតិដែលមានអាសនៈនៅឯសភាជាតិគឺជារឿងអយុត្តិធម៌មួយដែលខ្ញុំជឿជាក់ថាក្រុមតែឆ្នាំ1970ដូចខ្ញុំតែងតែនិយាយអញ្ចឹងសូម្បីតែលោកលន់នល់ធ្វើបដិវត្តដើម្បីវៃយកងយួនឆ្លៀនពៀនពួកហ៊ុនសែនហេងសំរិនទាបាញ់នាំគ្នារត់ចូលព្រៃម៉ាគីណាវៃតបជាមួយនឹងរដ្ឋាភិបាលលន់នល់លោកលន់នល់វិញចុះតម្រាំឥឡូវយួនមកពៀពេញស្រុកហើយចិននៅពៀពេញស្រុកហើយតើបងប្អូនខ្មែរយើងនៅកន្តើយទេខ្ញុំជឿជាក់ថាក្នុងកលតិស័កទៅអនាគតក្រោមរូបមន្តគណៈបកសង្គ្រោះជាតិដែលមានលោកសំស៊ីនិងលោកកឹមសខានឹងរួមគ្នាទោះបីខ្ញុំយល់ឃើញថាមិនចោះសម្រងគ្នាក្នុងលក្ខណៈណាមួយក៏ដោយឲ្យតែក្រុមណាខ្លាំងជាពិសេសគណៈបកសង្គ្រោះជាតិនៅអាមេរិកដែលមានឈ្មោះលោករដ្ឋាភិបាលនិងលោកជាកម្លីរួមគ្នាបានន័យថាយើងនឹងខ្លាំងទោះបីអ្នកណាមិនចោះសម្រងគ្នាមិនមែនបែកបាក់ទេយើងថាមិនចោះសម្រងគ្នាទៅចោះដោយមានមនុស្សអាក្រក់ខ្លះដែលវាបន្លំអញ្ចឹងហើយបើគណៈបកសង្គ្រោះជាតិអាមេរិកមានភាពរឹងមាំរូបមន្តសំស៊ីនិងកឹមសខាដូចគ្នាដែលមាននិមិត្តរូបលោកសំស៊ីនិងលោកកឹមសខារួមដៃគ្នានឹងមានកម្លាំងហើយនៅពេលនោះហើយដែលហ៊ុនសែននឹងបរាជ័យក៏ប៉ុន្តែក្នុងរយៈ2-3ខែនេះហ៊ុនសែនចង់បង្កើតគណៈបកសង្គ្រោះជាតិមួយដែលរស់ដើម្បីចាញ់ជាពិសេសពួកមនុស្សអាក្រក់ទាំងឡាយគេយករឿងលោកកឹមសខាយករឿងលោកសំរងស៊ីដើម្បីផ្សំគ្នាតាមពិតពួកទាំងនោះគឺជាមនុស្សបង្កប់របស់បកប្រជាជនឬក៏គេបម្រើនយោបាយបុគ្គលនិយមរបស់ពួកគេកន្លែងនឹងហើយបានជាយើងតែងតែឃើញមានមនុស្សអាក្រក់ជាច្រើនតែងតែរកចំណុចអាក្រក់របស់លោកសំរងស៊ីណាដើម្បីធ្វើឲ្យបែកបាក់គ្នាដែលមនុស្សទាំងនោះមិនមែនជាមន្ត្រីដែលនិយមលោកកឹមសខាឬលោកសំរងស៊ីទេព្រោះបើសិនជាគណៈបកសង្គ្រោះជាតិមួយរស់ដើម្បីចាញ់ពេលនោះបើគេសម្រេចផែនការគេក៏ត្រូវដកលោកកឹមសខាចេញឬកម្ចាត់លោកកឹមសខាចេញហើយអញ្ចឹងក្នុងកលតិស័កនេះហ៊ុនសែនចង់បានគណៈបកសង្គ្រោះជាតិមួយដែលរស់ដើម្បីចាញ់ប៉ុន្តែលោកសំរងស៊ីនិងបងប្អូនខ្មែរយើងដែលគាំទ្រគណៈបកសង្គ្រោះជាតិនៅក្នុងរូបមន្តសំរងស៊ីក៏ដូចកឹមសខារឹងមាំដែលធ្វើឲ្យហ៊ុនសែននិងមនុស្សអាក្រក់ទាំងឡាយមានការមិនអស់ចិត្តបាទដែលខ្ញុំជឿជាក់ថាបងប្អូនខ្មែរយើងដែលស្រឡាញ់ជាតិនឹងយល់បន្តិចទៀតថាតើលោកសំរងស៊ីតើគណៈបកសង្គ្រោះជាតិតើលោកកឹមសខានឹងត្រូវធ្វើអ្វីខ្លះទៅអនាគតឥឡូវត្រឡប់បែរមករឿងនាងយងខេមរាណាដែលខ្ញុំមានការឈឺចាប់ថាបងប្អូនពេលដែលឃើញយងខេមរាវា zoom អាខេមរារបស់វាអាធំមកណាតើវាចង់បានរូបនឹងយកធ្វើអ្វីដើម្បីរីកាទៅអគ្គស្នងការចារកម្មនគរបាលជាតិឬក៏រីកាទៅកងទ័ពភេរវកម្មក្រសួងសម្ងាត់ភេរវកម្មរបស់ហ៊ុនម៉ាណិត
ព្រោះនាងយំខេមរាតាមខ្ញុំមើលគឺពាក់ស័ក5ឬស័ក4ដែលមិនដែលទៅរៀនសាលានីតិធានបងប្អូនឃើញទេអញ្ចឹងឥឡូវសូមបងប្អូនស្ដាប់ពីរឿងព័ត៌មានអ្នកយកព័ត៌មានយងខេមរានៃទូអប្សរារបស់តកូលហ៊ុនបដិសេធរឿងស្នេហាត្រីកោនជាមួយលោកហ៊ុនម៉ាណែតអូតាមពិតនាងយងខេមរាធ្វើជាមួយលោកម៉ៃរិនតានេះដែលពីដើមជាអតីតបុគ្គលិកវត្ថុស៊ីសេរីបាទនាងយងខេមរាឥឡូវបងប្អូនស្ដាប់ទៅនៅថ្មីថ្មីនេះយើងបានឮសូការបែកធ្លាយមួយនៃរឿងស្នេហាត្រីកោនរវាងនាងយងខេមរានិងលោកហ៊ុនម៉ាណែតបងប្អូនពិចារណាទៅតើរឿងនេះពិតមិនពិតធម្មតាអ្នកណាក៏ដោយបើហែក Facebook ក៏មិនអាចបន្លំសម្លេងបានដែរឥឡូវសូមបងប្អូនស្ដាប់បាទសូមស្វាគមន៍លោកអ្នកមកកាន់ទំព័រកាសែត The Cambodia Daily កញ្ញាយងខេមរាដែលជាអ្នករាយការណ៍ព័ត៌មានឲ្យទូរទស្សន៍អប្សរារបស់ក្រុមបកកាន់អំណាចនិងជាវងបានប្រកាសផ្ទាល់ចោលការសង្ស័យថាជាមួយលោកហ៊ុនម៉ាណែតការប្រកាសរបស់ខ្លួនធ្វើឡើងក្រោយពេលមានក្រុមចោលព័ត៌មានវិទ្យាបានទម្លាយគណនី Facebook របស់កញ្ញាយងខេមរាកាលពីថ្ងៃទី3ខែតុលាបង្ហោះតាមបណ្ដាញសង្គម Facebook បង្ហាញពីការសង្ស័យរបស់កញ្ញាយងខេមរាសម្លេងសោកសង្រែងរបស់នាងអំពីការបែកបាក់ស្នេហាទៅកាន់កណី Facebook ឈ្មោះហ៊ុនម៉ាណែតប្រព័ន្ធឃោសនារបស់លោកហ៊ុនសែនបានដកស្រង់សម្ដីកញ្ញាយងខេមរាចុះផ្សាយថាកញ្ញាបានមានក្រុមចោលព័ត៌មានវិទ្យាបានលួចយកកណី Facebook របស់កញ្ញាទៅគ្រប់គ្រងតាំងពីថ្ងៃទី27ខែមករាហើយកញ្ញាទើបតែបន្តយកមកគ្រប់គ្រងវិញនៅថ្ងៃទី4ខែតុលានេះកញ្ញាបញ្ជាក់ថាក្រុមចោរដែលលួច Facebook របស់កញ្ញានោះបានផ្សាយព័ត៌មានបរិមាណផ្សេងទៀតទៅជាលោកហ៊ុនម៉ាណែតទៅវិញប៉ុន្តែកញ្ញាទទួលបានថាសារជាអតរនិងជាសម្លេងទាំងនោះគឺពិតជារបស់កញ្ញាមែនប៉ុន្តែនាងបានផ្ញើសារទៅអ្នកផ្សេងដែលមិនមែនជាលោកហ៊ុនម៉ាណែតនោះឡើយរហូតមកទល់ពេលនេះលោកហ៊ុនម៉ាណែតនៅមិនទាន់មានព្រឹត្តិការណ៍អ្វីនៅឡើយទេចំពោះការបែកធ្លាយសារស្នេហារវាងកញ្ញាយងខេមរានិងគណនី Facebook ឈ្មោះហ៊ុនម៉ាណែតនោះបាទរឿងនេះសូមបងប្អូនមេត្តាតាមដានបើសិនជានាងយំខេមរានិងហ៊ុនម៉ាណែតជាមនុស្សស្អាតស្អំប្តឹងទៅ Facebook ទៅមានលុយរាប់លានប្តឹងឡើងតុលាការអន្តរជាតិទៅណាតើរឿងនេះពិតឬមិនពិតបាទដោយសារនាងយំខេមរានៅពីថ្ងៃ28កញ្ញានេះខ្ញុំឃើញធ្វើសកម្មភាពមកបាទជានាយទាហានស័ក4បងប្អូនឃើញទេនៅការឡាយទី5ផ្សែងគេមរោអ្នកយកព័ត៌មានឬក៏ Headway បានជាស្ថានទូតអាមេរិកនៅក្រុងភ្នំពេញឲ្យវីសានាងមកបានន័យថាអ្នកទាំងនោះមានលិខិតឆ្លងដែន VIP បងប្អូនដែលក្រសួងការបរទេសធ្វើដើម្បីបម្រើហ៊ុនសែនហ៊ុនម៉ាណែតដែលជាមេបញ្ជាការកងទ័ពជើងគោកនៃកងទ័ពខ្មែររឿងអ្វីវត្តមាននៅអង្គការសហជាតិតើនេះជារឿងរបស់កងទ័ពមែនទេណាការប្រជុំរបស់ហ៊ុនសែនគឺជាការប្រជុំនៃសិទ្ធិមនុស្សសំខាន់បំផុតហេតុអ្វីក៏យើងមិនឃើញ
កៅរ៉ាមីមកនៅព្រោះកៅរ៉ាមីជាមន្ត្រីផ្នែកសិទ្ធិមនុស្សយើងអត់ឃើញបងប្អូនឃើញទេបាទដូច្នេះខ្ញុំគ្រាន់តែសូមជម្រាបជូនបងប្អូនថាវត្តមាននៃមនុស្សជាច្រើនបាទមកទទួលហ៊ុនសែនគ្រាន់ជាការរៀបចំឆាកល្ខោនទេបងប្អូនមានទាំងលោកសង្ឃជាច្រើនបាទដែលខ្ញុំបានទទួលព័ត៌មានពីឆ្នាំទៅថាមានសង្ឃបពាជីវជនមកច្រើនណាស់គេរៀបចំពី3ខែមុនណាបងប្អូនព្រោះនៅពេលដែលហ៊ុនសែនបានប្រកាសថានឹងឲ្យបងប្អូនខ្មែរនៅអាមេរិកធ្វើបាតកម្មប្រឆាំងនឹងរូបគាត់ពេលដែលគាត់មកទីក្រុងញូវយ៉កគាត់គិតថាគាត់រៀបចំរួចហើយប៉ុន្តែនោះគ្រាន់តែជាឆាកល្ខោនណាបងប្អូនមនុស្សខ្លះដែលជាអ្នកជំនួញភាគច្រើនគេមករួមគ្នាបាទមកពីប្រទេសផ្សេងផ្សេងណាបងប្អូនមើលនៃការធ្វើបដកម្មនៅទីធ្លាវាតិចជាងបងប្អូនខ្មែរដែលគ្រប់គ្រងគណៈបក្សសង្គមជាតិទាំង2ថ្ងៃថ្ងៃ28 29កញ្ញាឆ្នាំ2018បងប្អូនឃើញទេទោះបីយើងធ្វើ2ថ្ងៃមែនតែគណិតតែមួយគឺប្រកាសប្រឆាំងនឹងវត្តមានរបស់ហ៊ុនសែនដែលមានបងប្អូនខ្មែរយើងខ្លះរវល់នឹងកិច្ចការងារបាទថ្ងៃសុខខ្ញុំសុខចិត្តឈប់ធ្វើការម្ដងថ្ងៃបាទពេលនោះត្រឡប់មកវិញជីកបើសបាយរីករាយដោយបងប្អូនឃើញស្រាប់យើងជួបជុំគ្នាជាមួយបងប្អូនមកពីកាណាដាមកពីបារាំងមកពីកាលីហ្វ័រញ៉ាមកពីរដ្ឋនានាផ្សេងផ្សេងទៀតមកជុំគ្នាដោយស្មារតីស្រឡាញ់ជាតិពិតប្រាកដមិនមែនថតដូចជាឈ្មោះយិនវណ្ណៈបងប្អូននៅវ៉ាស៊ីនតោនស្ទេតគេយកតួកូននាងឆោមចវិនមកថតដល់ថតចឹងវាកុហកទៅហ៊ុនសែនដល់ហ៊ុនសែនប្រកាសថាមានតែ 10% ណែបន្តិចទៀតហ៊ុនសែនភ្ញាក់ខ្លួនហើយតើ 10% មែនទេណាព្រោះអីគេចាប់ដើមថតខ្ញុំឃើញយិនវណ្ណៈបាទគេថតយិនវណ្ណៈដែលជាអតីតតួកូនរីរងណានៅក្នុងរបបហ៊ុនសែនឥឡូវនៅ Washington State មិនដឹងជាចូលសេចក្ដីនៅទេបើគេដើរថតគេរៀបចំណាដើម្បីយករូបនេះទៅបំពេញចិត្តហ៊ុនសែនបន្តិចទៀតហ៊ុនសែនដឹងខ្លួនទេបងប្អូនឥឡូវគេថាហ៊ុនសែនថាមានតែ 10% ទេតិចទៀតហ៊ុនសែននឹងបានទទួលឃើញឃ្លីបជាច្រើនតើ 10% មែនទេនេះហើយដែលនៅក្នុងប្រព័ន្ធច្បាប់មួយដែលគោរពតែបុគ្គលដែលធ្វើឡើងតាមនីតិមាត់របស់មនុស្សបងប្អូនឃើញទេគ្រាន់តែការអនុម័តនៃសភាអឺរ៉ុបគេទុកពេល3ខែគ្រាន់តែសភាកម្ពុជារបស់អាមេរិកគេទុកមានដំណាក់ការគេចំណែកហ៊ុនសែនគ្រាន់តែចង់ចាប់កឹមសុខនិយាយថ្ងៃហ្នឹងមិនទាន់ផុតផងពី3ថ្ងៃក្រោយមកអាតឡាការអាយ៉ងអាមេធាវីអាយ៉ងហ្នឹងគេចាប់ផ្ដើមធ្វើណាធ្វើយ៉ាងណាដើម្បីចាប់ដាក់ទោសកំសំឡុតកំរាមកំហែងអ្នកស្នេហាជាតិទាំងឡាយឲ្យចុះញោមប៉ុន្តែកាលណាហ៊ុនសែនធ្វើកាន់តែអាក្រក់ការរំលោភសិទ្ធិមនុស្សនិងការបង្ហាញពីការបាត់បង់លទ្ធិប្រជាធិបតេយ្យនៅកម្ពុជាកាន់តែកើនឡើងណាជិត30ឆ្នាំឯងបងប្អូនពីតូចរហូតមកដល់ធំពីអង្គការសហប្រជាជាតិក្តីអង្គការអន្តរជាតិក្តីឃើញតែ 50% ឥឡូវឃើញទូទាំងពិភពលោកដែលចំណុចមួយ
ខ្ញុំក៏មានការឈ្ងឿងឆ្ងល់ដែរបងប្អូនព្រោះយន្តហោះរបស់ហ៊ុនសែនដែលជិះមកអង្គការសហជាតិនៅទីក្រុងញ៉កត្រូវឆ្លងកាត់អាឡាស្កាឆ្លងកាត់រដ្ឋញូហ្សឺស៊ីតើមន្ត្រីដែលក្នុងបញ្ជីខ្មៅរបស់ហ៊ុនសែនមានហ៊ុនម៉ាណែតមានគិតម៉េងប្រើប្រាស់ឈ្មោះគិតម៉េងនិងហ៊ុនម៉ាណែតទេគេអាចប្រើប្រាស់ passport ឬក៏លិខិតឆ្លងដែន VIP ឈ្មោះផ្សេងបងប្អូនអញ្ចឹងខ្ញុំជឿជាក់ថានេះជាការធ្វើប្រហែលមួយនៃរដ្ឋការសហរដ្ឋអាមេរិកបាទជាពិសេសនៅរដ្ឋអាឡាស្កានិងញូហ្សឺស៊ីដែលមានតំណែងតំណងនឹងអង្គការសហជាតិដូចខ្ញុំនិយាយអញ្ចឹងយន្តហោះនោះបើសិនជាមានក្រុមភាវរៈជនភាវរៈកណាមួយចាប់ពង្រៀនយន្តហោះនោះដោយគេធ្វើការពីប្រមាណឆ្នាំមុនយកយន្តហោះនោះទៅបង្កភាពវិនាសកម្មនៅសហរដ្ឋអាមេរិកតើអ្នកណាជាអ្នកទទួលខុសត្រូវបាទញ៉េះដោយសារខ្ញុំឃើញអង្គការសហជីពដូចជាធូររលុងបន្តិចចំពោះរដ្ឋាភិបាលហ៊ុនសែនជាពិសេសចំពោះហ៊ុនសែនប្រហែលជាមានការចំពាក់គុណអ្វីមួយរបស់ចំពោះលើរដ្ឋាភិបាលហ៊ុនសែនឬក៏មានរឿងអាកំបាំងអ្វីមួយដែលយើងត្រូវការបង្កើតគណៈកម្មការអន្តរជាតិជាពិសេសលោកអគ្គលេខាធិការអង្គការសហជីពថ្មីនេះសូមលោកមេត្តាតាមដានរឿងនេះថាតើពីមុនមកមានអំពើពុករលួយឬការខុបគិតអ្វីមួយជាមួយនឹងអង្គការសហជីពមន្ត្រីថ្នាក់ក្រោមថ្នាក់លើជាមួយរដ្ឋាភិបាលហ៊ុនសែនដែរឬទេសូមមន្ត្រីនៅក្នុងអង្គការសហជីពជាពិសេសលោកអគ្គលេខាធិការអង្គការសហជីពថ្មីមេត្តាតាមដានព្រោះរឿងនេះជារឿងគ្រោះថ្នាក់មួយទាំងនៅសហរដ្ឋអាមេរិកដូចខ្ញុំនិយាយដដែលដែរអញ្ចឹងបើមានក្រុមភាវរៈកណាមួយពង្រៀងយន្តហោះដែលលោកហ៊ុនសែនជិះយកមកប្រើប្រាស់ក្នុងអំពើអាក្រក់នៅសហរដ្ឋអាមេរិកតើនឹងត្រូវទទួលគ្រោះថ្នាក់បែបណាបាទអញ្ចឹងសូមបងប្អូនមេត្តាពិចារណាហើយដែលខ្ញុំសង្ឃឹមថាគ្រាន់តែសិទ្ធិមនុស្សគ្រាន់តែប្រជាធិបតេយ្យគ្រាន់តែយុត្តិធម៌ការបោះឆ្នោតដោយយុត្តិធម៌រឿងអីហ៊ុនសែនធ្វើមិនបានសួរថាតើមន្ត្រីមនុស្សនៅក្នុងអង្គការសុំទោសតើសពថ្ងៃនេះមន្ត្រីជាន់ខ្ពស់នៅក្នុងរដ្ឋាភិបាលហ៊ុនសែននៃគណៈបកប្រជាជនមានអ្នកស្នាជាតិទេដែលអស់លោកខ្លះធ្លាប់ធ្វើបដិវត្តអស់លោកមានការព្រួយបារម្ភចំពោះសហរដ្ឋអាមេរិកចក្រពត្តិអាមេរិកដែលអស់លោកចោតប្រកាន់កាលពីឆ្នាំ70នោះ60តាមយួននឹងចិននោះតើអស់លោកគិតឃើញទេអំពីគ្រោះថ្នាក់នៃប្រទេសកម្ពុជាដោយសារបុគ្គលម្នាក់ក៏ដូចខ្ញុំតែងតែនិយាយចឹងដោយសារក្រុមពលពតហេងក្រុមពលពតនួនជាខៀវសំផនដេញមនុស្សចេញពីទីក្រុងភ្នំពេញបងប្អូនឃើញទេតើទទួលផលវិបាកវិនាសកម្មយ៉ាងណាឥឡូវនេះបើសភាអឺរ៉ុបគេដាក់ទណ្ឌកម្ម3ជំហានសភាសហរដ្ឋអាមេរិកអនុម័តដោយដាក់ទណ្ឌកម្មតើប្រទេសកម្ពុជាយើងនឹងរងគ្រោះនឹងទទួលវិនាសកម្មបែបណាឥឡូវបងប្អូនគិតទៅណាដូច្នេះខ្ញុំជឿជាក់ថាមន្ត្រីក្នុងគណៈបកប្រជាជនដែលខ្លះធ្លាប់ធ្វើបដិវត្តធ្លាប់រត់ចូលព្រៃម៉ាគីដោយមានគំនិតជាតិនិយមត្រូវគិតអំពីគ្រោះថ្នាក់ដែលលោកហ៊ុនសែនកំពុងតែធ្វើបើអស់លោកនៅតែហៃអើពេលនោះប្រទេសកម្ពុជាយើងនឹងធ្លាក់ក្នុងមហន្តរាយមួយដូចឆ្នាំ1975អញ្ចឹង
េលនោះអ្នកណាជាអ្នកទទួលខុសត្រូវណាដោយសារមនុស្សម្នាក់បានធ្វើឲ្យទីក្រុងភ្នំពេញคล้ายជាវិលវិឃាតคล้ายជាទីរហោឋានជាឋានខ្មោចនៅក្រោយថ្ងៃ17មេសា75ឥឡូវយើងទៅកោះភ្នោពលពតយកមកដាក់ទណ្ឌកម្មឥឡូវយើងទៅដាក់ទណ្ឌកម្មនួនជាអាកិច្ចនិងខៀវសំផនណាតើជីវិតខ្មែររាប់លានអ្នករស់ឡើងវិញទេអញ្ចឹងហើយបានជាគេត្រូវឲ្យប្រទេសកម្ពុជាមានលទ្ធិប្រជាធិបតេយ្យការបោះឆ្នោតមួយតាមលទ្ធិប្រជាធិបតេយ្យដោយការជ្រើសរើសពីប្រជាជនខ្មែរដែលប្រជាជនខ្មែរកលាស់នគរ3លាន4 5លានអ្នកបានគាំទ្រគណៈបកសង្គ្រោះជាតិអញ្ចឹងនៅពេលដែលហ៊ុនសែនរំលីគណៈបកសង្គ្រោះជាតិជាកំហុសមួយធ្ងន់បាត់ទៅហើយដែលអន្តរជាតិគេមើលឃើញពីមុនមកគេឃើញមើលឃើញតិចទេបងប្អូនឆ្នាំ97 98កងទ័ពហ្វុនពេជ្រកងទ័ពរោជោរបស់ខរបស់លោកស៊ុនសានត្រូវកងទ័ពហសសម្លាប់យ៉ាងរង្គាលប៉ុន្តែអន្តរជាតិនៅល្មមទេបងប្អូនឥឡូវនេះគេលែងល្មមទៀតហើយហើយខ្ញុំជឿជាក់ថាមន្ត្រីក្នុងគណៈបកប្រជាជនដែលស្រឡាញ់ជាតិដែលមានគំនិតស្នេហាជាតិនិងភ្នាក់រលឹកហើយខ្ញុំតែងតែនិយាយអញ្ចឹងប្រលឹងនៃលោកលន់ណុលនឹងហោះមកចូលនៅក្នុងខួរក្បាលវិញ្ញាណរបស់មន្ត្រីគ្រប់គណៈបកជាពិសេសមន្ត្រីគណៈបកប្រជាជនណាមួយដែលស្រឡាញ់ជាតិពិតប្រាកដមិនខានហើយពេលនោះខ្មែរត្រូវតែរួមសាមគ្គីគ្នាដើម្បីដេញកំចាត់ឥទ្ធិពលចិននិងយួនពីប្រទេសកម្ពុជាបើដូច្នេះទេបើបងប្អូនខ្មែរនៅខ្លាចនៅសំងំយកសឹកពេលនោះហើយដែលប្រទេសកម្ពុជាយើងនឹងរស់នៅក្រោមឥទ្ធិពលចិនយួនដោយបងប្អូនខ្មែរកម្ពុជាក្រោមឬលាវជាឧទាហរណ៍អញ្ចឹងខ្ញុំសង្ឃឹមថាបងប្អូនខ្មែរយើងនឹងរួមសាមគ្គីគ្នាបើយើងមិនចោះសម្រុងគ្នានៅចំណុចណាមួយជាពិសេសបងប្អូននៅក្នុងគណៈបកសង្គ្រោះជាតិខ្ញុំមិននិយាយថាបែកបាក់ទេនិយាយថាមិនចោះសម្រុងគ្នាយើងដឹងថាមនុស្សណាអាក្រក់មនុស្សណាល្អអញ្ចឹងបើយើងឃើញគណៈបកសង្គ្រោះជាតិអាមេរិកដែលមានលោករដ្ឋាភិបាលនិងលោកជាកំលីរួមគ្នាជាមួយនឹងលោកសមរង្ស៊ីដែលលោកសមរង្ស៊ីប្រើអត្តពលឬក៏ប្រើរូបមន្តឬក៏ប្រើនិមិត្តសញ្ញាសមរង្ស៊ីនិងកម្មសការរួមគ្នាពេលនោះហើយយើងនឹងបានគណៈបកសង្គ្រោះជាតិមួយដែលរឹងមាំយើងរស់ដើម្បីឈ្នះមិនមែនរស់ដើម្បីចាញ់នោះទេបាទសូមអរគុណសូមជម្រាបលាបាទអរគុណបងប្អូនសុភាប៊ីបាទខ្ញុំពេលនិយាយអត់បានមើលទេហើយក្តៅស្អល់ឥឡូវនេះបាទបើកដង្ហើមតិចសិនម្សិលមិញអត់ស្រួលខ្លួនផងបាទគ្រុនផ្ដាសាយប៉ុន្តែញ៉ាំថ្នាំទៅអន់បន្តិចហើយថ្ងៃនេះជាថ្ងៃទី1ដែលខ្ញុំចូលត្រឡប់ធ្វើការវិញឥឡូវនេះម៉ោង12កន្លះយប់ហើយបាទចូលថ្ងៃសៅរ៍ហើយហើយខ្ញុំក៏សូមអរគុណចំពោះបងប្អូនខ្មែរដែលគាំទ្រជាពិសេសបងប្អូនស្រីលីសេងបងប្អូនអូអ្នកស្រីសុកសានផត
ជំរាបសួរលោកសាវុតបាទប្អូនសុភាប៊ីខាងលើវារត់រត់ទៅអស់ហើយសុំទោសខ្ញុំបានអានអស់ហើយប៉ុន្តែមានប្អូនម្នាក់ហ្នឹងគាត់និយាយថាគាត់អត់អាចខមមិនចំពោះការដែលខ្ញុំនិយាយបាទយ៉ាបាទអ្នកស្រីសុកសានផតអ្វីៗមកពីបរទេសប្រើល្បិចយកដៃខ្មែរសម្រាប់ខ្មែរគឺគេយកខ្មែរណាដែលល្ងងលោបលន់មិនគិតខុសត្រូវឲ្យបរិវារព្រមទាំងក្បត់ជាតិដាក់វាបាទបាទអ្នកស្រីសុកសានផតបាទបងស្រីអរគុណបងស្ដាយដែរស្អែកខ្ញុំត្រូវធ្វើការថែម៉ោងទៀតអត់អាចទៅណាបានហើយខ្ញុំក៏សូមស្វាគមន៍ចំពោះវត្តមានលោកមេឃសវណ្ណរានិងលោកអ៊ុំសំអានដែលមកទីក្រុងលវ៉ែលបាទខ្ញុំឥឡូវនេះថ្ងៃសុក្រនេះខ្ញុំធ្វើការស្អែកខ្ញុំជាប់ធ្វើការទៀតព្រោះពីអាទិត្យមុនខ្ញុំសូមច្បាប់មួយថ្ងៃដើម្បីទៅធ្វើបាតកម្មនៅឯទីក្រុងញូវយ៉កមុខអង្គការសហជាតិថ្ងៃ28ខែកញ្ញា2018ហ្នឹងអញ្ចឹងស្អែកហ្នឹងគឺខ្ញុំត្រូវថែម៉ោងបាទបាទអញ្ចឹងសូមអភ័យទោសហើយខ្ញុំក៏សូមធ្វើសំណុំពរការពិតទៅខ្ញុំចង់ធ្វើជាសំណួរសួរលោកអ៊ុំសំអាននិងលោកមីសវណ្ណរាបាទប៉ុន្តែដល់ខ្ញុំអត់បានទៅបាទតែខ្ញុំជឿជាក់ថាស្អែកខ្ញុំនឹងធ្វើឃ្លីបបន្តិចហើយខ្ញុំនឹងធ្វើសំណួរទៅលើលោកមីសវណ្ណរានិងលោកអ៊ុំសំអានដែលនៅជួបជុំគ្នានៅទីក្រុងលវ៉ាល់ថ្ងៃស្អែកបាទត្រូវនឹងថ្ងៃទី6ខែតុលាឆ្នាំ2018នេះដែលសូមទោសខ្ញុំជាប់ធ្វើការបាទហើយខ្ញុំសូមគាំទ្រចំពោះវត្តមានលោកមេឃសវណ្ណរានិងលោកអ៊ុំសំអានដែលខ្ញុំជឿជាក់ថាលោកទាំងពីរដែលទទួលរងគ្រោះដោយរបបហ៊ុនសែនជាប់គុកប្រមាណឆ្នាំនឹងមានសេចក្តីចងចាំនឹងមានការឈឺចាប់ហើយនឹងរួមសាមគ្គីគ្នាជាធ្លុងមួយនៅក្នុងគណៈបកសង្គោះជាតិតែមួយហើយពេលនោះយើងនឹងបានជោគជ័យបាទស្អែកខ្ញុំនឹងធ្វើការផ្សាយបន្តិចហើយខ្ញុំនឹងធ្វើសំណួរសួរទៅលោកមីសវណ្ណរានិងលោកអ៊ុំចំអានម្នាក់មួយសំណួរមួយសំណួរបាទដោយសារខ្ញុំអត់បានទៅស្អែកនេះជាប់ធ្វើការបាទអរគុណជំរាបលាអូបងស៊ីថាហ៊ានអូមកពីខាងវ៉ាស៊ីនតោនស្ទេតវ៉ាស៊ីនតោនស្ទេតបងស៊ីថាស្គាល់យិនវណ្ណៈទេណាយិនវណ្ណៈតួគុនខ្ញុំឃើញខ្ញុំឮគេជេរយិនវណ្ណៈសម្បើមណាកាលពីថ្ងៃ28កញ្ញាឆ្នាំ2018សំបីតានាងឆំឆវិនតាព្រំមាញ់ជាពិសេសបងព្រំមាញ់ស្ដាយមែនទែនបងព្រំមាញ់សំណុំរឿងបងខុសគេណាបងចូលសញ្ជាតិអាមេរិកកាំងដោយសារបងសុំជ្រកកោននយោបាយដោយចោទថារដ្ឋាភិបាលហ៊ុនសែនជារដ្ឋាភិបាលព្រៃផ្សៃអាក្រក់តាមសម្លាប់បងមិនមែនដូចខ្ញុំដែលមកសហរដ្ឋអាមេរិក30ឆ្នាំប្លាយហើយតាមរយៈជំរំតស៊ូជំរំជនភៀសខ្លួនរស់វេទនាណាទម្រាំបានមកដល់អាមេរិកអញ្ចឹងខ្ញុំជឿជាក់ថាបងប្អូនខ្មែរយើងខ្លះដែលមានសញ្ជាតិជាអាមេរិកកាំងហើយកំពុងតែគាំទ្រគណៈបកមួយដែលសភាអឺរ៉ុបកំពុងតែចោទប្រកាន់ថាជារដ្ឋាភិបាលរំលោភសិទ្ធិមនុស្សនិងលទ្ធិប្រជាធិបតេយ្យដែលសភាអាមេរិកបានចោទប្រកាន់ថាជារដ្ឋាភិបាលមួយដែលរំលោភសិទ្ធិមនុស្សឈានទៅរករបបឬបកមួយនៃលទ្ធិផ្ដាច់ការពេលនោះបើគេរកឃើញថារដ្ឋាភិបាលហ៊ុនសែន
ជារដ្ឋាភិបាលនៃលទ្ធិផ្ដាច់ការជាផ្លូវការពេលនោះហើយដែលបងប្អូនដែលទៅគាំទ្រហ៊ុនសែននៅថ្ងៃ28-29 កញ្ញា2018នោះនឹងប្រឈមមុខនឹងតុលាការអាមេរិកនឹងប្រឈមមុខអ្វីៗដែលមាននៅក្នុងមាត្រានៃច្បាប់នៃសហរដ្ឋអាមេរិក